ជំរាបសួរបាទពុកម៉ែបងប្អូនបាទថ្ងៃនេះគឺមកថតត្រាក់ទ័ររបស់សម្លាញ់ជឿបាទធ្វើការនៅចិត្តភូមិនេះឯងបាទនេះគឺធ្វើម្នាក់ឯងទេបាទដោយសារឯស្រែវាមានកន្លែងខ្លះទៅទឹកទៅធ្វើគ្នាច្រើនអត់បានធ្វើបានតែត្រាក់ទ័រមួយគ្រឿងមើលតិចនិចការព្យួរបាទអាចចំណាស់បាញ់ចង់1ម៉ែត្រហើយបាទបាទមើលកន្លែងដៃព្យួរបាទតនេះអាចនឹងជឿបបាទពួកឲ្យផកច្រើនមែនទេអានេះម៉ូទៀតហើយបាទចាប់ផ្ដើមម៉ូទៀតហើយចាក់មកវាធំបណ្ដោយបាទអើយយកមិនចាអូឈប់ផឹកទឹកសិនអូបដូរតកុងទេបាទបដូរតកុងเอาឡើងទឹកកូនតកុងម្ដងបាទตะกงcon túi rồiตะกงtúiนี้มันchanhตะกงthom rồi nèตะกงthomตะกงtúi đôi tะkhía luôn chùa dòng mưa style bắp quay lự phao cướp rồi sao pi chương thế đau phư rồi